98โอ้98 98 98เนี่ย98នឹងឯអ្នកគ្នាអញ្ចឹងនៅក្នុងវីដេអូហ្នឹងគឺខ្ញុំនឹងធ្វើការ countdown រត់ថយក្រោយនៅពេលដែលខ្ញុំបានមួយលាន subscriber ដែលអ្នកគ្នាឃើញនៅលើ screen ហ្នឹងឯងគឺខ្វះតែ12អ្នកទៀតគឺយើងនឹងបានមួយលាន subscriber អ្នកគ្នាអូយគឺគ្រប់និយាយទៅគឺគ្រប់គោលម្ដងនៃជាសបិនផងខ្ញុំតាំងពីដើមនៅពេលដែលខ្ញុំចាប់ដើមធ្វើ YouTube មកហើយខ្ញុំនឹងរត់ថយក្រោយរហូតដល់បានមួយលានហើយអញ្ចឹងគឺខ្ញុំអ្វីដែលខ្ញុំចង់និយាយគឺខ្ញុំអរគុណដល់គ្នាយើងធំធំមែនតើសម្រាប់ការគាំទ្រកន្លងមកតាំងពីខ្ញុំចាប់ដើមធ្វើ YouTube ដំបូងខ្ញុំធ្វើវីដេអូបាល់លេចិនអញ្ចឹងគឺមានគ្នាក៏គាំទ្រគាត់និយាយទៅគាត់ចូលចិត្តគាត់អីចឹងទៅរហូតដល់ខ្ញុំដើរបានម្ដងថ្ងៃនេះគឺវា5ឆ្នាំហើយអ្នកគ្នា5ឆ្នាំគត់ដល់ថ្ងៃទី29ខែ9ហ្នឹងគឺគ្រប់ខ្ញុំបង្កើត Channel បាន5ឆ្នាំអញ្ចឹងឥឡូវថ្ងៃនេះថ្ងៃទី22ទេខ្វះប៉ុន្មានថ្ងៃទី5ឆ្នាំអញ្ចឹងនិយាយថា5ឆ្នាំហ្មងទៅអ្នកគ្នាអញ្ចឹង5ឆ្នាំបានខ្ញុំបានដើរម្ដងនេះអាយ៉ាអូ9គត់អីបានខ្ញុំបានដើរម្ដងថ្ងៃនេះអញ្ចឹងណាអញ្ចឹងគឺវាពិតជាដំណើរដ៏វែងឆ្ងាយមែនតើអ្នកគ្នាហើយប្រហែលឆ្នាំនេះគឺតាំងពី2021មកគឺខ្ញុំអត់សូវល្បីល្បល់មក YouTube ទេដោយសារតែខ្ញុំធ្វើតែ live តែក្នុង Facebook អញ្ចឹងទៅក៏បង្ហោះវីដេអូគឺខ្ញុំយកតែវីដេអូពីក្នុង live ក្នុងអីយកមកបង្ហោះទេអត់បានសូវជាបង្ហោះជាប់លាប់ទៀតអញ្ចឹងគឺຕົកចោលមួយរយៈអីមួយរយៈធំហ៎ចឹងរហូតមកដល់រយៈក្រោយនេះគឺខ្ញុំបង្ហោះវីដេអូតែខ្លីៗអីចឹងទៅអត់សូវបានមានវីដេអូវែងទេប៉ុន្តែចាប់ពីមួយលាន subscriber នេះទៅគឺខ្ញុំនឹងធ្វើការបង្ហោះទៀងទាត់ឡើងវិញនឹងវីដេអូវែងៗ game simulator survival និង Minecraft អីចឹងទៅប៉ុន្តែអ្នកគ្នា game Minecraft ឥឡូវគឺខ្ញុំបានបង្ហោះនៅក្នុង channel ទី2ខ្ញុំគឺ Sena Gaming 2ដែលមាន subscriber 200k ជាង 200k ហ្នឹងហើយនៅក្នុង channel ខ្ញុំគឺអ្នកគ្នាមានហើយនៅក្នុងខាងក្រោមលីងក៏មានដែរនឹងបានដាក់អញ្ចឹងណាជុំកុំភ្លេចចូលទៅ subscribe ម្នាក់មួយ channel YouTube Minecraft ហ្នឹងហើយហើយក៏ឥឡូវហ្នឹងគឺក៏ខ្ញុំនិយាយទៅគឺខ្ញុំនឹងព្យាយាមធ្វើហ្គេមវែងៗឡើងវិញហើយខ្ញុំក៏អត់គុណទឹកចិត្តមែនតើអ្នកគ្នាហើយការដែលបានមកលេង subscriber សម្រាប់ខ្ញុំគឺវាពិតជាយ៉ាវាមានន័យសម្រាប់ខ្ញុំមែនតើដោយសារទី1គឺខ្ញុំបានសម្រេចគោលបំណងខ្ញុំកាលពី5ឆ្នាំមុនដែលខ្ញុំចាប់ដើមធ្វើ YouTube ហ្នឹងខ្ញុំសង្ឃឹមថានិយាយទៅខ្ញុំកាលពីដំបូងខ្ញុំគិតក៏ដែរខ្ញុំមិនដែរគិតដែរខ្ញុំគិតថាខ្ញុំគ្រាន់តែចង់ធ្វើទៅមានវិជ្ជាមានអីតិចតួចខ្ញុំរកបានមួយខែតិចតួចដើម្បីជីវភាពព្រោះខ្ញុំអត់ចង់ធ្វើការប៉ុន្តែមកដល់ថ្ងៃនេះគឺខ្ញុំព្រៀបដូចជាខ្ញុំបិទភ្នែកកាលពី5ឆ្នាំមុនខ្ញុំបើកភ្នែកវិញវាដូចជាយូរសោកចឹងឥឡូវគឺចិត្តមកលៀននិយាយទៅគឺដូចជាបិទភ្នែកបើកភ្នែកយូរសោកដេកយូរសោកចឹងនៅគ្នាចឹងឥឡូវយើងមកដល់កោដៅយើង5ឆ្នាំក្រោយគឺខ្ញុំចិត្តបានមកលៀនហើយរន្ធត់អញ្ចឹងអ្នកគ្នាគឺមកលៀនហ្នឹងគឺខ្ញុំនឹងបាន Golden Play Button គឺបានពៀនមាសពី YouTube ហើយហើយយ៉ា Channel Game នៅស្រុកខ្មែរយើងគឺខ្ញុំឃើញមាននិយាយទៅខ្ញុំអត់ដឹងថាមានអ្នកផ្សេងអត់ទេតែខ្ញុំឃើញមានបង V program ដែលគាត់បានដើរមុនខ្ញុំយូរហើយគាត់បានមកលៀនតាំងពី2020ហ៎យ៉ាដូចជា2020គាត់បានមកលៀនតាំងពីជំនាន់ហ្នឹងជំនាន់ YouTube ហ្នឹងអញ្ចឹងគាត់បានយូរដែរហើយហើយឥឡូវខ្ញុំអត់ដឹងថាមាន channel game ណាបានមកលៀនដែរទេតែខ្ញុំគិតថាប្រហែលជា channel ខ្ញុំនេះគឺជា channel ទី2ហីតែបើខ្ញុំនិយាយខុសអ្នកគ្នាសូមជួយប្រាប់ផងតែខ្ញុំអត់ដឹងទេខ្ញុំគិតថាប្រហែលជា channel game នៅស្រុកខ្មែរមាន channel ខ្ញុំជា channel ទី2ដែលបានមកលៀនខ្ញុំយ៉ាខ្ញុំគិតថាជាប្រហែលជាអញ្ចឹងអ្នកគ្នាតែច្បាស់ដែរណាហើយវាជាអ្វីដែលខ្ញុំរំភើបខ្លាំងតែប៉ុន្តែខ្ញុំបានមកលៀន subscriber នៅក្នុង Facebook មុននឹងទៀតតាំងពីមួយឆ្នាំមុនតាំងពីខែចុងខែ12ឆ្នាំមុនខ្ញុំបានមកលៀន follower នៅគ្នានៅក្នុង YouTube Facebook ប៉ុន្តែវាខ្ញុំដែរពេលដែលខ្ញុំបានមកលៀន subscriber ក្នុង YouTube នេះវាខ្ញុំរំភើបខ្លាំងជាងខ្ញុំរំភើបខ្លាំងជាងនៅគ្នាខ្លាំងជាងហ្មងដោយសារអីគឺវាជាអ្វីដែលខ្ញុំចាប់ផ្ដើមដំបូងជាឆ្នាំបាយខ្ញុំឥឡូវ92ហើយឡើងម្ដងម្នាក់មកស្ទុះម្នាក់ស្ទុះម្នាក់ទេនៅគ្នាអូខេតក់តក់ពេញកំពង់ចឹងឡើងមកស្ទុះម្នាក់ស្ទុះម្នាក់ហ្នឹងជាយូរមកហើយតែមកដល់បានប៉ុណ្ណឹងគឺអូយរំភើបរំភើបម្នាក់ទៀតទេម្នាក់ទៀតទេម្នាក់ទៀតទេម្នាក់ទៀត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 អូមួយលាន subscriber អញ្ចឹងដូចអ្នកគ្នាឃើញគឺយកបានមួយលាន subscriber ហើយអ្នកនេះអូអញ្ចឹងបានអ្នកគ្នាចឹងអរគុណច្រើនមែនតើអាយ៉ាមលៀនមួយអ្នកមលៀនមួយអ្នកអញ្ចឹងអរគុណច្រើនសម្រាប់តាមដានទស្សនាវីដេអូមួយហ្នឹងហើយយើងថ្ងៃមុខទៀតយើងនឹងខ្ញុំនឹងធ្វើវីដេអូអីសប្បាយសប្បាយគ្នាយើងមើលទៀតហើយអរគុណច្រើនសម្រាប់ការគាំទ្រកន្លងមកអរគុណច្រើនជូនពរសុខភាពល្អមកល្អយើងជួបគ្នាវីដេអូក្រោយទៀតបាទ